្នុងរយៈពេល2ថ្ងៃដែលនាងខ្ញុំបានរៀននៅក្នុងការបណ្ដុះបណ្ដាលជាការនិយាយជាសាធារណៈនេះទទួលបានច្រើនអត្ថប្រយោជន៍មានខ្ញុំឈ្មោះស្រេងវិលៀងមកពីផ្សារជាសិង្ហព្រីជាប្រធានចំពោះនាងខ្ញុំគិតថាមុនពេលដែលនាងខ្ញុំចូលគឺមានភាពភ័យខ្លាចហើយបន្ទាប់ពីការបានចូលហើយគឺបានដូចជាមានអារម្មណ៍ដឹងថាយើងបានផ្លាស់ប្ដូរច្រើនបំបាត់នៅអាភាពភ័យខ្លាចចាញ់ដោយយើងគិតថាវាគ្មានអ្វីដែលវាសំខាន់ហើយក៏វាគ្មានអ្វីដែលយើងត្រូវប្រឈមមុខនឹងការភ័យខ្លាចទាំងអស់នោះទេក្នុងរយៈពេល2ថ្ងៃដែលនាងខ្ញុំបានរៀននៅក្នុងការបណ្ដុះបណ្ដាលជាការនិយាយជាសាធារណៈនេះទទួលបានច្រើនអត្ថប្រយោជន៍ដូចជាទី1ការរបៀបនិយាយដែលយើងអត់គោលដៅដែលមិនដឹងនិយាយពីរបៀបយ៉ាងម៉េចទី2ទៀតក្នុងការយើងនិយាយជាសាធារណៈគឺយើងមានការភ័យខ្លាចច្រើនដែលមិនហ៊ាននិយាយហើយក៏មិនហ៊ានមើលទៅចំចំនៅចំពោះដៃគូដែលយើងតែត្រូវនិយាយអញ្ចឹងខ្ញុំគិតថាក្នុងការរៀននេះគឺវាមានអត្ថប្រយោជន៍បានច្រើនក្រៅពីអត្ថប្រយោជន៍ដែលនាងខ្ញុំបាននិយាយខាងមុននេះបន្តិចនេះគឺយើងមានបានដូចថាអត្ថប្រយោជន៍យើងស្គាល់គ្នាបងប្អូនជាច្រើនដែលគាត់មកពីគ្រប់ខេត្តក្រុងទាំងអស់ហើយបានស្គាល់មិត្តជាច្រើនហើយនឹងការយើងនិយាយផ្ដោះផ្ដងគ្នាខ្ញុំយល់ថាការបង្វឹករបស់លោកគ្រូគឺគាត់ច្បាស់ច្បាស់ហើយមានដូចថាភាពជឿជាក់និងពីរបៀបបង្រៀនការបង្វឹកគឺចំគោលដៅដូចថាអ្វីដែលគាត់ត្រូវនិយាយនិងអ្វីដែលគាត់ត្រូវមានឯកសារយោបង្ហាញមួយមួយមិនថាបងប្អូនដែលគាត់ចេះឬក៏គាត់មិនចេះទេគឺគាត់អាចចាប់បានទាំងអស់នាងខ្ញុំសូមណែនាំដល់បងប្អូនទាំងអស់ដែលដូចថាមានការចង់ដឹងពីរបៀបនិយាយយ៉ាងម៉េចឬក៏ត្រូវធ្វើយ៉ាងម៉េចឬក៏ចង់ដឹងបន្ថែមទៀតមិនដឹងថាគាត់ពីមុនការចេះនិយាយគឺគាត់ចេះហើយប៉ុន្តែចុងក្រោយគាត់អត់ដឹងពីរបៀបនិយាយថាយ៉ាងម៉េចទេអញ្ចឹងសូមជួយលើកទឹកចិត្តដល់បងប្អូនទាំងអស់ឲ្យគាត់មកចូលរួមសិក្សានៅវគ្គនេះឲ្យបានច្រើនដើម្បីឲ្យកាត់បន្ថយអាភាពភ័យខ្លាចនឹងឲ្យវាមកជាក្លាហានវិញតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ។